បាទសួស្តីបងប្អូនទាំងអស់គ្នាតោះយើងមកដឹងពីរបៀបបាទបញ្ចូលលុយក៏ដូចជាការបដូរទឹកប្រាក់ដើម្បីទទួលបាន15 GB ក្នុងមួយសប្តាហ៍របស់ប្រព័ន្ធ Metfone អញ្ចឹងបងប្អូនទៅតាមដានទាំងអស់គ្នាបាទខ្ញុំដោយសារខ្ញុំកន្លែងនេះខ្ញុំបញ្ចូលលុយដោយការ scan កាតបាទយើងបានប៉ុណ្ណេះហើយយើងចុចបញ្ជូនណាបងប្អូនបាទហើយយើងបញ្ជូនមួយសារទៀត បាទនេះគឺជាទឹកប្រាក់ដែលខ្ញុំបានបញ្ចូលបាទ1ដុល្លារកន្លះដោយជោគជ័យអញ្ចឹងទេយើងចូលទៅកាន់ដើម្បីបាទដើម្បីបដូរទឹកប្រាក់ទៅជាបាទ15 GB ក្នុងមួយសប្តាហ៍យើងចុចផ្កាយ15 35ផ្កាយ15បាទបងប្អូនចុចទ្រុងជ្រូកមករួចបញ្ជូនបាទបន្ទាប់ពីយើងបញ្ជូនហើយបាទយើងចុច OK សិនមករងចាំទទួលសារដែលក្រុមហ៊ុនផ្ញើមកកាន់យើងបាទសារគឺបានផ្ញើមកហើយនេះបងប្អូននេះបាទគេដាក់ថាអ្នកបានភ្ជាប់គម្រោង Data អស្ចារ្យ plus 1.5សេនក្នុងមួយសប្តាហ៍ក្នុង7ថ្ងៃនេះបងប្អូនដោយជោគជ័យឥឡូវនេះអ្នកទទួលបានទិន្នន័យ15 GB សម្រាប់លេងអ៊ីនធឺណិត100នាទីសម្រាប់ហៅចេញក្នុងប្រព័ន្ធនិង100សារសម្រាប់ផ្ញើក្នុងប្រព័ន្ធដែលមានសុពលភាពដល់ថ្ងៃទី26ខែ4ឆ្នាំ2025បាទគម្រោងនឹងត្រូវបន្តស្វ័យប្រវត្តិនៅរៀងរាល់បាទ7ថ្ងៃបន្ទាប់ដើម្បីពិនិត្យសមតុល្យសាច់ប្រាក់សមតុល្យសូមចុចបាទសូមចុចតាមគេអញ្ចឹងអ្វីដែលទទួលបានគឺយើងទទួលបាន15 GB នៅក្នុងបាទមួយសប្តាហ៍សម្រាប់បងប្អូនដែលបាទដែលប្រើប្រាស់ជាមធ្យមគឺអត់អស់ទេបងប្អូនបាទមួយ15 GB នេះក្នុងមួយសប្តាហ៍នេះគឺអត់អស់ទេតើតែបងប្អូនបាទគឺយើងប្រើប្រាស់ direct តែម្ដងនឹងបាទបានវាចំណាយអស់អញ្ចឹងណាបងប្អូនបាទអញ្ចឹងការចែករំលែកនៅក្នុងថ្ងៃនេះបាទមានតែប៉ុណ្្នឹងទេសម្រាប់បងប្អូនដែលប្រើប្រាស់នៅប្រព័ន្ធ Metfone អញ្ចឹងទេសូមគោរពលាបាទជួបគ្នានៅវីដេអូក្រោយៗទៀត។